7ចំណុចជួយរឹតចំណងស្នេហ៍គូសង្សារជាគូសង្សារនឹងគ្នាគឺជៀសមិនផុតពីការឈ្លោះប្រកែកគ្នាគ្រាន់តែអ្នកខ្លះមានបញ្ហាតិចតួចអ្នកខ្លះមានបញ្ហាច្រើនដើម្បីរឹតចំណងស្នេហ៍ឲ្យរឹងមាំគូស្នេហ៍ទាំងឡាយមិនត្រូវមើលរំលងកត្តា7ចំណុចសំខាន់សំខាន់ដូចខាងក្រោមនេះទេ1បណ្ដោយតាមដំណើរជួនកាលបណ្ដោយតាមដំណើរគឺជារឿងល្អមួយប្រសិនបើសង្កេតឃើញថាបញ្ហាល្អកកចាប់ផ្ដើមកើតមានកាន់តែខ្លាំងអ្នកគួរតែបណ្ដោយតាមដំណើរខ្លះមិនចាំបាច់ប្រកាន់ពេកនោះឡើយដូច្នេះអ្នកមិនគួរយកកំហឹងទល់កំហល់នោះឡើយ2មានសុទិដ្ឋិនិយមអ្នកមិនចាំបាច់មានសុទិដ្ឋិនិយមជ្រុលពេកឡើយព្រោះការសម្លឹងមើលតែម្ខាងគឺជាការបិទគំនិតដែលមានចំពោះគ្នាទៅវិញទៅមកហេតុនេះអ្នកគួរប្រើទឹកចិត្តនិងធ្វើការវិភាគគ្រប់ជ្រុងជ្រោយមួយវិញទៀតអ្នកគួរធ្វើរឿងធំឲ្យคล้ายទៅជារឿងតូចកុំគិតថារឿងដែលកើតឡើងនេះជារឿងធំពិបាកដោះស្រាយផ្ទុយទៅវិញអ្នកគួររួមគ្នារកដំណោះស្រាយទើបជាការប្រសើរ3និយាយជាមួយគ្នាមិនមែនជាការប្រឈមមុខដើម្បីបង្ហាញពីអារម្មណ៍ផ្ទាល់ខ្លួននោះទេប៉ុន្តែវាគឺជាពេលដែលអ្នកនិយាយដើម្បីបង្ហាញពីអារម្មណ៍ឲ្យគ្នាទៅវិញទៅមក4បន្ធូរភាពតានតឹងអ្នកគួររកកិច្ចការណាបន្ធូរភាពតានតឹងនៅក្នុងជីវិតប្រចាំថ្ងៃចំពោះសុភាពនារីគួរបន្ថយភាពតានតឹងដោយចំណាយពេលមួយថ្ងៃក្នុងមួយសប្តាហ៍យកចិត្តទុកដាក់លើសម្រស់ឬស្បារាងកាយរីឯបុរសអាចចំណាយពេលខ្លះដើម្បីលេងកីឡាឬទទួលទានអាហារជាមួយមិត្តភក្តិ5កុំប្រើសម្ដីក្រោធក្រៀតបំផ្លាញទឹកចិត្តការឈ្លោះប្រកែកគ្នាក្នុងជីវិតគូស្នេហ៍គឺជារឿងធម្មតាប្រការសំខាន់គឺអ្នកមិនត្រូវធ្វើឲ្យវាคล้ายជារឿងធំឬត្រគោះបោះបោកដល់ភាគីម្ខាងទៀតព្រោះសម្ដីដែលអ្នកនិយាយដោយមិនបានគិតពិចារណាអាចធ្វើឲ្យរឿងតូចអាចคล้ายជារឿងធំបាន6ប្រឹក្សាប៉ុន្តែកុំប្រៀបធៀបប្រសិនបើមានបញ្ហាអ្នកគួរប្រឹក្សាប្ដូរយោបល់គ្នាទៅវិញទៅមកដើម្បីរកដំណោះស្រាយដ៏ល្អរួមគ្នាមួយប៉ុន្តែអ្នកមិនត្រូវប្រៀបធៀបសម្ព័ន្ធភាពរវាងអ្នកទាំងពីរទៅកាន់គូដទៃឡើយសំខាន់អ្នកគួរយកចំណុចទាំងនោះមកកែខៃជាសម្ព័ន្ធភាពរវាងអ្នកទាំងពីរទើបជាការប្រសើរ7ផ្ដល់កិត្តិយសឲ្យគ្នាទៅវិញទៅមកការនិយាយឬធ្វើទង្វើដែលមិនផ្ដល់កិត្តិយសឲ្យគ្នាគឺជារឿងដែលមិនគួរឲ្យកើតមានក្នុងរង្វង់គូស្នេហ៍សោះឡើយព្រោះមិនមាននរណាម្នាក់អាចទទួលយកទង្វើបែបនេះបានទេតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមបង្ហោះថានចូលទៅកាន់ Channel Teacher ខ្មែរព្រោះអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច